Cambodian Broadcasting Network. TV Lubok Ma. ចាលោកអំក្មួយមានការចម្ងល់មួយទៀតគឺចំពោះការសាងសង់នៅព្រះវិហារនេះតើមានថ្ងៃប្រកាសទេថាថ្ងៃណាសាងសង់ហើយហើយការចំណាយតើអស់តម្លៃប្រហែលប្រមាណដែរដើម្បីសាងសង់ព្រះវិហារការសង់ព្រះវិហារហ្នឹងខ្ញុំអាចមិនអាចឲ្យថ្ងៃពិតប្រកាសទេរវាងពីខែ10ទៅខែ12ឆ្នាំ2010នេះឯងហើយរឿងចំណាយគ្រាន់តែតួប្រហៀសុទ្ធគឺ2លានដុល្លារប៉ុន្តែច្បាប់គេទាំងកត់មួយទៀតហើយនឹង landscape ត្រូវ3លានតែលោកអ៊ំគិតថាប្រជានរាស្ត្រប្រមាណរូបអញ្ជើញចូលរួមនៃការបន់ចូលឆ្នាំថ្ងៃទី1ម្សិលមិញពេលថ្ងៃមិនស្អីជាច្រើនប្រមាណទេព្រោះអីទី1ជាថ្ងៃធ្វើការហើយដោយក្មួយដឹងស្រាប់ហើយអ្នកធ្វើការនៅស្រុកប្រទេសយើងមិនអាចចេះឈប់បានស្រេចគ្រប់ពេលវេលាទេម្ល៉េះហើយមានតែចាស់ចាស់ម្ល៉េះហើយចាស់ចាស់ហ្នឹងក៏គាត់មិនអាចមកបានដោយខ្លួនឯងដែរលុះត្រាតែកូនជូនដូច្នេះម្សិលមិញហ្នឹងគិតថាប្រហែលជាពេលថ្ងៃពេលពិធីសាសនាហ្នឹងប្រហែលជាខ្ញុំមានចំនួនថាពី70ទៅ100នាក់យប់មិញហ្នឹងមានយើងមានរាត្រីសិល្បៈហ្នឹងខ្ញុំឃើញមនុស្សខ្ញុំគិតទៅខ្លួនខ្ញុំដើរសួរគេឲ្យជួយស្ទង់ទៅអ្នកខ្លះគេថាជាង500អ្នកខ្លះគេថាជាង800អ្នកខ្លះគេថាជាង1000ដូច្នេះឲ្យ precisely ប្រប៉ុណ្ណាខ្ញុំអត់អាចឆ្លើយបានប៉ុន្តែព្រឹកមិញនេះថ្ងៃសៅរ៍យាយបងប្អូនមកច្រើនទីមួយដោយសារការងារបានសម្រាកហើយដល់យប់នេះខ្ញុំមានសំណឿថារាត្រីសិល្បៈយប់នេះនឹងមានមនុស្សច្រើនជាងយប់ម្សិលមិញមួយជា2នៅវត្តខ្មែរមែលប៊នមានគម្រោងអ្វីខ្លះអ៊ំនៅវត្តខ្មែរមែលប៊នក្នុងយប់នេះប្រហែលចាប់ពីម៉ោង6ល្ងាចទៅមានមានតន្ត្រីសិល្បៈដែលមានអ្នកសិល្បករយើងមកពីស្រុកខ្មែរបើទីមានលោករិនសវ៉េតលោកឈិតសវ៉ាកញ្ញាឈិតសវណ្ណបញ្ញានិងពួក Fresh CP គឺជាវណ្ណរិទ្ធហើយនឹងហិនចន្ទិរតហើយក្រុមទាំង4អ្នកនងបានមកមុននឹងចាប់ផ្ដើមរួមជឿនឹងចាប់ផ្ដើមលេងល្បែងប្រជាប្រិយរួមបងប្អូនយើងលេងល្បែងប្រជាប្រិយប្រហែលជាកន្លះម៉ោងទៅ1ម៉ោងបានចាប់គុំលេងល្បែងរហូតទៅដល់ម៉ោង12មកបងមានលេងដូចជាល្បែងប្រជាប្រិយឬក៏លក់ឆាយាំអីអញ្ចឹងទេលោកអំលក់ឆាយាំរៀងរាល់ថ្ងៃមានក្រុមឆាយាំគេហៅឈ្មោះគាត់ឈ្មោះឆាយាំផ្កាយព្រឹកគាត់លក់ឆាយាំរាល់ពេលវេលាហើយជាឆាយាំមួយដែលទទួលស្គាល់យ៉ាងល្បីនៅក្នុងប្រទេសអូស្ត្រាលីនោះហ្នឹងចាហើយដែលគេលក់ឆាយាំហ្នឹងមានទីម៉ោងដូចនៅស្រុកខ្មែរលោកអង្គមានដូចមើលទៅដូចគ្នាប៉ុន្តែឲ្យល្អ100%ដូចស្រុកខ្មែរវាអត់បានដូចទេព្រោះសម្ភារៈយើងវាមិនដូចទៅស្រុកខ្មែរទេណាក្មួយតែនាងខ្ញុំជឿជាក់ថាទៅថ្ងៃមុខយើងនឹងមានសម្ភារៈគ្រប់គ្រាន់ដូចជាការរំលបំអញ្ចឹងគឺយើងអាចមានសពុតក្បិនអីអញ្ចឹងច្រើននោះលោកអ៊ំដូចជាគ្រឿងអលង្ការគ្រឿងក្រៅដូចខ្ញុំឃើញពួកអ៊ំអ៊ំគាត់កំពុងតែរៀបចំម្ហូបដើម្បីចូលលក់នៅសម្រាប់លក់នៅល្ងាចហ្នឹងអ៊ំតើពួកគាត់ធ្វើយ៉ាងម៉េចមកអាចចូលមកលក់ក្នុងវត្តបានអ៊ំអូខេចំនួននេះល្អណាស់មួយគឺពួកអ៊ំទាំងអស់ហ្នឹងមីងទាំងអស់ឬក្មួយទាំងអស់ហ្នឹងមិនមែនតែត្រឹមមកធ្វើថ្ងៃហ្នឹងទេបានរៀបចំពីអតីតរួចមកហើយហើយអ្នកណាក៏អាចមានសិទ្ធិមកចូលលក់បានដែរព្រោះតែលក់ហ្នឹងជាលក់ដើម្បីស្ម័គ្រចិត្តទាំងអស់អត់មានកម្រៃឬមួយផលប្រយោជន៍អីផ្ទាល់ខ្លួនបានដែរដូច្នេះអ្នកណាមួយគំថាមិនមែនថាជនជាតិខ្មែរទេជនជាតិណាក៏អាចចូលមកជួយបានដែរត្រូវការមនុស្សណាស់ដើម្បីជួយខ្ញុំក៏ចង់សួរដែរថាតើថវិកាដែលគាត់បានចំណេញទាំងអស់ហ្នឹងថវិកាហ្នឹងយកទៅណាដែរលោកអ៊ំថវិកាហ្នឹងយកមកដាក់ទាំងអស់ 100% ក៏ក្រោយពីចំណាយឬចង្វាយអ្វីអស់ហើយគឺយកមកដាក់វត្តទាំងអស់ដើម្បីសង់ព្រះវិហារទាំងអស់រាល់ឆ្នាំជួនកាលខុសគ្នាបន្តិចតួចប៉ុន្តែដែលអត់ដែរខុសគ្នាគឺនំបញ្ចុកបបរឆាកាទៀវសាច់គោអាំងណែមនឿងបុកល្ហុងពោតអាំងអំសមអាំង
ហើយនឹងមានបង្អែមជូនបានមានផ្លែឈើគឺជាជាងរាល់រាល់ឆ្នាំចឹងដែរតែពេលវេលាយើងមានកំណត់ជាងស្ទងក៏សូមអរគុណលោកអ៊ំដែលបានជួយមកធ្វើការសម្ភាសន៍របស់ Michael Media TV ជាចុងក្រោយតើអ៊ំមានពាក្យពេចន៍អ្វីដើម្បីជូនពរដល់បងប្អូនយើងតែទស្សនាតាមទូរទស្សន៍ទេអ៊ំសូមឲ្យបងប្អូនខ្មែរយើងទាំងអស់សុខភាពមានបានរស់ស៊ីជាពិសេសឲ្យបានសុខភាពល្អហើយដឹងដល់បីមានបានទាំងអស់ខ្ញុំអត់ចង់ឃើញបងប្អូនខ្មែរយើងឈឺអត់ចង់ឃើញបងប្អូនខ្មែរយើងខ្វះខាតទេព្រោះខ្ញុំទៅស្រុកខ្មែរដងណាក៏ដោយប៉ុន្តែឥឡូវនេះខ្ញុំឃើញបងប្អូនខ្មែរយើងមានការលូតលាស់ច្រើនជាងមុនឆ្ងាយណាស់ខ្ញុំមើលឃើញសុបាយចឹងមែនពួកខ្ញុំទៅសុខស្បាយទៅពីនេះក៏សូមជូនពរឲ្យលោកអ៊ំនៅក្នុងឆ្នាំថ្មីនេះប្រកបទៅដោយមុខរបររកស៊ីឲ្យជម្រាបចម្រើនហើយឲ្យគ្រួសាររបស់លោកអ៊ំទទួលរកស៊ីមានបានហើយមានសុភមង្គលនៅក្នុងគ្រួសារឲ្យលោកអ៊ំមានសុខភាពល្អឲ្យនៅកាន់វត្តជាយើងតាំងពីទុំទីនេះអើពេលនេះពេលជួយចាំខ្ញុំបងចាំពីដែរបងមកទីមួយស្រីគឺនេះហើយជាសាស័យអើកុំភ័យថាកុំភ័យមានអ្វីមកបែកយើងទេ Cambodian Broadcasting Network TV របស់ខ្មែរ